តើឆ្នាំណាខ្លះដែលរាសីឡើងរយៈពេល10ថ្ងៃដើមខែកក្កដាឆ្នាំ2024តើឆ្នាំណាខ្លះដែលរាសីឡើងរយៈពេល10ថ្ងៃដើមខែកក្កដាឆ្នាំ2024ពោលគឺពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024អញ្ចឹងរយៈពេល10ថ្ងៃនេះពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024ហ្នឹងនឹងមានឆ្នាំមួយចំនួនដែលរាសីឡើងឆ្នាំទាំងអស់មាន12អញ្ចឹងក្នុងចំណោមឆ្នាំទាំង12ហ្នឹងគឺមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងរយៈពេល10ថ្ងៃអញ្ចឹងបងប្អូនចាំមើលថាតើឆ្នាំទាំង6ហ្នឹងមានឆ្នាំអីខ្លះដែលរាសីឡើងមានឆ្នាំអីខ្លះដែលរាសីឡើងណាបងប្អូនណាបាទអញ្ចឹង10ថ្ងៃហ្នឹងមានឆ្នាំដែលរាសីឡើងហើយអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំម្សាញ់នៅក្នុងរយៈពេល10ថ្ងៃដើមខែកក្កដាឆ្នាំ2024ពោលគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះគឺឆ្នាំម្សាញ់គឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង6ដែលរាសីឡើងខ្លាំងអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតឆ្នាំម្សាញ់សូមលោកអ្នកបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ938ពណ៌សំណាងគឺពណ៌ខៀវលោកអ្នកដែលកើតឆ្នាំម្សាញ់សូមលោកអ្នកខមមិននៅលេខសំណាងបាទលេខ938ពណ៌សំណាងពណ៌ខៀវលោកអ្នកដែលកើតឆ្នាំម្សាញ់បើបានឃើញវីដេអូនេះហើយលោកអ្នកខមមិនលេខ938លោកអ្នក share វីដេអូនេះ3ដងដាក់លេខ938ហើយលោកអ្នកនឹងទទួលបានលៀបទទួលបានសំណាងរយៈពេលពេញ10ថ្ងៃគឺពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024អញ្ចឹងលេខសំណាងលេខ938ពណ៌សំណាងគឺពណ៌ខៀវលោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកឡើងខ្លាំងណាស់បាទឡើងខ្លាំងណាស់ចាប់ពីថ្ងៃទី1ស្អែកនឹងរហូតដល់ថ្ងៃទី10ខែកក្កដាលោកអ្នកគ្រាន់តែខមមិននៅលេខសំណាងគឺលេខ7លេខ938ខមមិននៅលេខ938ហើយแชร์វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ938នោះលោកអ្នកនឹងទទួលបានលៀបទទួលបានសំណាងណាแชร์3ដងនាំហេងនាំលៀបហើយពណ៌សំណាងគឺពណ៌ខៀវលោកអ្នកទាំងអស់គ្នាជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីស្រឡាញ់ណាលោកអ្នកណាបានអ្នកដែលកើតឆ្នាំម្សាញ់ទេពធីតាពស់សទេពធីតាពស់សដែលជាពស់ទេពរបស់ទេវតាដែលតំណាងឲ្យអ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់នឹងមានឫទ្ធិអំណាចដេជះឫទ្ធានុភាពខ្លាំងក្លាពូកែហើយនាគសនេះបានទេពធីតាពស់សនេះបានហោះសំដៅចេញពីឋានទេវតាហោះយ៉ាងលឿននាំពរជ័យពីព្រះអិនព្រះធិរាជមកប្រោះប្រទានពរជ័យជូនដល់លោកអ្នកទាំងឡាយណាដែលកើតនៅឆ្នាំម្សាញ់ដែលជាពស់អញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ទាំងស្ត្រីទាំងបុរសនៅក្នុងរយៈពេល10ថ្ងៃដើមខែកក្កដាឆ្នាំ2024នេះរាសីរបស់លោកអ្នកឡើងខ្លាំងដល់ឡើងខ្លាំងមែនទែនអ្នកដែលជាអ្នករកស៊ីគឺលោកអ្នកនឹងរកស៊ីមានបានមានអតិថិជនមានភ្ញៀវមានអ្នកហូមានអ្នកគាំទ្រមានលុយកាក់ហូចូលជោគជ័យរីកចម្រើនណាអ្នកដែលជាអ្នកលក់ដូរចំនួនជួញដូរអីចឹងអ្នកដែលប្រឹងប្រែងធ្វើការអីក៏បានឡើងបុណ្យសក្តិណៈតួនាទីឡើងតំណែងអស់ក្រនៅសល់តែមានធ្វើអីបានសុខសប្បាយធ្វើអីបានកាក់កបធ្វើអីបានរុងរឿងធ្វើអីបានជោគជ័យផងដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់នេះលោកអ្នកកុំភ្លេចលេខសំណាងគឺលេខ
938ពណ៌សំណាងពណ៌ខៀវហើយរយៈពេល10ថ្ងៃនេះលោកអ្នកលែងភ័យរយៈពេល10ថ្ងៃនេះលោកអ្នកលែងព្រួយណាលោកអ្នកត្រៀមទទួលតលៀបត្រៀមទទួលតជ័យត្រៀមទទួលតសក្តីសុខសក្តីសំណាងចូលមកបាទអ្នកកើតឆ្នាំអសាញ់ទាំងអស់លុយក៏ហូរចូលអ្វីដែលចង់បានគឺបានសម្រេចដូចក្តីបំណងអូម៉ាថាអ្នកកើតឆ្នាំអសាញ់ប្រាថ្នាចង់ឡើងប្រាក់ខែអ្នកកើតឆ្នាំអសាញ់ប្រាថ្នាចង់មានគូអ្នកកើតឆ្នាំអសាញ់ប្រាថ្នាចង់លក់ដីដាច់អ្នកកើតឆ្នាំអសាញ់ប្រាថ្នាចង់ធ្វើអ្វីបានកាក់កបរយៈពេល10ថ្ងៃនេះលោកអ្នកនឹងបានឃើញផលហូរចូលមកភ្លាមភ្លាមអញ្ចឹងខ្ញុំសូមជូនពរដល់អ្នកកើតឆ្នាំអសាញ់ទាំងអស់បាទទាំងបរិសុទ្ធទាំងស្ត្រីទាំងភេទទី3ទាំងកុមារាទាំងកុមារីទាំងយុវជនទាំងយុវនារីទាំងយាយជីទាំងតាជីទាំងព្រះធារានុធារៈសូមឲ្យលោកជួបប្រទេសទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការណាបាទអាយុវណ្ណៈសុខៈពលៈព្រះធានៈកំបីគ្លៀងគ្លាតឡើយសម្បត្តិ3មនុស្សទេវតាព្រះនិព្វានបាទព្រោះថាឆ្នាំលោកអ្នកឆ្នាំអសាញ់ហ្នឹងគឺកាក់កបរីចម្រើនណាស់អញ្ចឹងបើសិនតែដឹងខ្លួនឯងកាក់កបដឹងខ្លួនឯងរីចម្រើនហើយកុំភ្លេចខមមិននៅលេខសំណាងគឺលេខ938ពណ៌សំណាងពណ៌ខៀវនាំលៀបនាំជ័យនាំហេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំអសាញ់ឆ្នាំអសាញ់តំណាងឲ្យសត្វពស់អញ្ចឹងសត្វពស់នេះគេហៅថាទេពធីតាពស់សទេពធីតាពស់សហ្នឹងបានទទួលនៅពរជ័យយ៉ាងច្រើនពីព្រះឥន្ទ្រាធិរាជហើយអញ្ចឹងលោកក៏បានហោះចុះមកកាន់ឋានកណ្ដាលហើយប្រោះប្រទានពរជ័យដល់អ្នកកើតឆ្នាំអសាញ់ទាំងអស់ណាបាទទាំងអ្នកយុវជនទាំងយុវចាស់ទាំងក្មេងចាស់ប្រុសស្រីទាំងអស់គឺនឹងទទួលបានលៀបទទួលបានជ័យអ្នកដែលមិនទាន់ដល់គូមានគូអ្នកដែលមិនទាន់មានលុយមានលុយអ្នកដែលមិនទាន់ធ្វើអីបានចាក់កាក់កកបានជោគជ័យក៏នឹងបានដូចបំណងប៉ងប្រាថ្នារបស់លោកអ្នកដែរអញ្ចឹងសូមសប្បាយចិត្តសូមរីករាយសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំអសាញ់ទាំងអស់បាទសូមឲ្យជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានចិត្តជុំសុខដុមរមនាធ្វើអីបានកាក់កបធ្វើអីបានរីកចម្រើនទាំងអស់គ្នាណាអញ្ចឹងអ្នកដែលកើតឆ្នាំអសាញ់កុំអាលអស់រំលងនៅវីដេអូនេះកុំអាលទៅណាបាទខមមិនលេខសំណាងឲ្យ share វីដេអូ3ដងដាក់លេខសំណាងនោះលោកអ្នកនឹងទទួលបានលៀបនិងលោកអ្នកនឹងទទួលបានជ័យលោកអ្នកនឹងហេងលោកអ្នកនឹងបានកាក់កបលោកអ្នកនឹងបានរីកចម្រើនចាប់តាំងពីថ្ងៃនេះមកនេះពេលនេះតទៅបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺជាឆ្នាំលៀបឆ្នាំសំណាងណាបាទពីថ្ងៃស្អែកទៅហេងមែនតើហើយបាទអញ្ចឹងរាល់រឿងដែលមិនល្អរាល់រឿងដែលសៅមកនៅក្នុងចិត្តហ្នឹងសូមឲ្យវិនាសសាបសូន្យទៅអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់កុំភ្លេចខមមិនលេខសំណាង938សារវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ938ណាអរគុណបងប្អូនជាអណៃបងប្អូនកូនក្មួយទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់ណាឆ្នាំម្សាញ់បានកន្លងផុតទៅរាសីឡើងដូចភ្នំឥឡូវនេះបន្តដល់លោកអ្នកដែលកើតឆ្នាំកុលវិញម្ដងបាទអ្នកដែលកើតឆ្នាំកុលរាសីរបស់លោកអ្នកក៏មិនអន់ចាញ់ឆ្នាំម្សាញ់ប៉ុន្មានដែរគឺរាសីរបស់អស់លោកអ្នកឡើងខ្លាំងណាស់បាទឡើងខ្លាំងណាស់អញ្ចឹងអ្នកដែលកើតឆ្នាំកុលឯនោះវិញក៏មិនឈ្នះក៏មិនចាញ់ឆ្នាំម្សាញ់ផងដែរអញ្ចឹងអ្នកដែលកើតឆ្នាំកុលលេខសំណាងគឺលេខ742ពណ៌សំណាងពណ៌សលោកអ្នកដែលកើតឆ្នាំកុលបើដឹងថាខ្លួនឯងកើតឆ្នាំកុលខមមិនលេខ742ស៊ែរវីដេអូលោកគ្រូមហាជុំដាក់លេខ742គឺជាពណ៌លៀបគឺជាលេខលៀបលេខសំណាងណាខមមិនលេខ742សម្រាប់អ្នកកើតឆ្នាំកុលហើយស៊ែរវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ742នោះលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកនឹងហេងលោកអ្នកនឹងកាក់កបអឹមឆ្នាំកុលដែលមានលេខសំណាង742ហើយពណ៌សំណាងគឺពណ៌សនេះគឺតំណាងឲ្យសត្វជ្រូកមាសបាទជ្រូកមាសជ្រូកមាសបានផុសម្ដងកាលពីឆ្នាំ2007ឥឡូវជ្រូកមាសបានផុសម្ដងទៀតនៅក្នុងឆ្នាំ2024នៅក្នុងខែ7អញ្ចឹងសត្វជ្រូកមាសនេះគឺជាសត្វសំណប់ចិត្តរបស់ព្រះពោធិសត្វព្រះពោធិសត្វសពរាជហារតីខ្លាំងណាស់លើសត្វជ្រូកមាសបាទលើសត្វជ្រូកមាសហើយព្រះអង្គបានប្រទានពរឲ្យទេវបុត្រជ្រូកមាសនេះ
ឲ្យមានអំណាចឲ្យមានរិទ្ធដេជះឲ្យខ្លាចទៅជាជ្រូកដែលនាំលៀបឲ្យខ្លាចទៅជាជ្រូកដែលនាំសំណាងឲ្យខ្លាចទៅជាជ្រូកដែលនាំមកនៅហេងដល់បុគ្គលទាំងឡាយណាដែលកើតឆ្នាំជ្រូកចឹងក្រោយពីព្រះពោធិសត្វលោកប្រទានពរជ័យឲ្យសត្វជ្រូកដែលជ្រូកលៀបជ្រូកសំណាងនឹងហើយជ្រូកលៀបជ្រូកសំណាងនឹងបានទៅទាំងស្លាប់បែរថាជ្រូកមាសជ្រូកលៀបជ្រូកសំណាងជ្រូកទេពជ្រូករបស់ព្រះពោធិសត្វនឹងពិសេសជាងជ្រូកទូទៅចឹងជ្រូកនឹងគឺត្រូវបានដោះស្លាប់ឡើងហោះចុះពីឋានលើមកធ្លាក់មកដល់ឋានក្រោមហើយប្រទានពរប្រទានជ័យចឹងលេខគេសរសេរយ៉ាងហ្នឹងហើយទំនាយទាយថាអ្នកដែលកើតឆ្នាំកុលទាំងឡាយអ្នកដែលកើតឆ្នាំកុលទាំងឡាយទាំងបុរសទាំងស្ត្រីទាំងចាស់ទាំងក្មេងទាំងភេទទី3ទាំងភេទទី4ទាំងយុវជនទាំងយុវចាស់ទាំងយុវនារីទាំងយុវបុរសអីហ្នឹងគឺសិតតែឲ្យតែអ្នកកើតឆ្នាំកុលគឺដឹងថាទទួលបានលៀបទទួលបានសំណាងហើយហេងហើយកាក់កបរយៈពេល10ថ្ងៃបាទអញ្ចឹងយើងរាប់ចាំពីថ្ងៃស្អែកទៅពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាទៅគឺអ្នកដែលកើតឆ្នាំកុលជ្រូកមាសជ្រូកពេជ្រហ្នឹងគឺនឹងទទួលបានលៀបសំដាងហូរចូលមកផ្ទួនផ្ទួនហើយបាទអ្នកដែលចង់បានលុយអ្នកដែលរាំងស្ទះក៏ប្រែមកមានដំណោះស្រាយក្នុងកិច្ចការងារអ្នកដែលឈឺយូរហើយរីងរែងមិនបាត់ក៏ប្រែមកជាសះស្បើយអ្នកដែលបាត់របស់យូរហើយក៏ប្រែជារកឃើញហើយអ្នកដែលចាញ់គេក៏ប្រែទៅជាអ្នកឈ្នះអ្នកដែលខាតក៏ប្រែទៅជាអ្នកចំណេញអ្នកដែលឃ្លានក៏ប្រែទៅជាអ្នកលែងឃ្លានបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលហ្នឹងគឺថាសប្បាយហើយក៏សំណាងល្អហើយក៏រីករាយប៉ុន្តែនៅក្នុងរយៈពេល10ថ្ងៃនេះបើសិនបរិស័យយើងឡើងហើយអ្វីយើងបានល្អហើយបើសិនជាយើងប្រព្រឹត្តនៅអំពើល្អបែរថាយើងគិតល្អយើងសាងល្អយើងធ្វើនៅសេចក្តីល្អទៀតសោតនោះគឺជីវិតរបស់យើងគឺពោពេញទៅដោយស្រស់បំព្រងប៉ុន្តែបើសិនជារិស័យយើងឡើងខ្លាំងហើយហើយយើងគិតនៅរឿងសុចរិតយើងគិតនៅរឿងដែលអវិជ្ជមានយើងគិតនៅរឿងទុច្ចរិតយើងគិតនៅរឿងមិនល្អយើងប្រព្រឹត្តកាយកម្មវាចាកម្មដែលមិនល្អនោះគឺក៏វាមិនធ្វើឲ្យរិស័យយើងឡើងដោយអ្វីដែលលោកគ្រូទូទាយដែរលោកគ្រូទូទាយគឺសំដៅទៅលើបុគ្គលណាមួយដែលគាត់សាងល្អធ្វើល្អគិតល្អដែរបាទអញ្ចឹងមនុស្សយើងបើចង់ឲ្យរីកចម្រើនចង់ឲ្យទេវតាជួយបើចង់ឲ្យរិស័យឡើងខ្លាំងយើងត្រូវធ្វើនៅរឿងដែលល្អបែរថាគិតល្អធ្វើល្អហើយក៏សាងល្អណាការធ្វើល្អនឹងបែរថាយើងធ្វើអ្វីដែលជាអំពើល្អមិនខុសច្បាប់យើងសាងល្អនឹងបែរថាយើងសាងនៅអំពើដែលល្អហើយយើងគិតនឹងក៏គិតនៅរឿងល្អដែរមិនមែនគិតរឿងអវិជ្ជមានទេបាទមិនមែនខ្ញុំអ្នកនិយាយទៅគឺដូនតានិយាយហ្មងគិតល្អគិតល្អនឹងតើវាអាចវាធ្វើឲ្យខូចគេទេបើយើងគិតអាក្រក់បាទវាអត់មានប៉ះពាល់ដល់អ្នកណាទេវាប៉ះពាល់ដល់ផ្លូវចិត្តយើងនឹងអញ្ចឹងបើយើងគិតតែរឿងល្អទៅគិតតែរឿងអវិជ្ជមានទៅគឺយើងនឹងទទួលបានផលល្អយើងនឹងទទួលបានលាភសំណាងមកវិញហើយអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនឹងនាំគ្នាធ្វើអំពើល្អដូចគ្នាបើទោះបីជារិស័យយើងអត់ឡើងក៏ដោយក៏យើងនាំគ្នាធ្វើអំពើល្អដែរគិតល្អសាងល្អបាទអារឿងយើងគិតមិនសូវល្អនឹងហើយណាបានមកយក8 20ឆ្នាំពី2004ដល់2024ហ្នឹងបាទបានយើងចេះទៅជួបនៅរឿងមិនល្អហើយអារឿងមិនល្អហ្នឹងវាមិនមែនថាបញ្ចប់មកភ្លាមភ្លាមកើតហើយវារលត់ទៅវិញណាវាអត់មែនកើតហើយរលត់ទៅវិញទៀតអារឿងដែលមិនល្អហ្នឹងវាអស់បន្លាយម្ដងតិចម្ដងតិចដល់យុគ9ហើយយុគ9ហ្នឹងគេមានទទួលស្វាគមន៍រឿងមិនល្អហ្នឹងឯណាអញ្ចឹងយើងទាំងអស់គ្នាតែងតែគិតថាអញក៏លំបាកម៉េះអញក៏វេទនាម៉េះអញក៏កើតទុក្ខម៉េះអញក៏ក្រម៉េះអញក៏យ៉ាងនេះអញក៏យ៉ាងនោះអញក៏អញ្ចេះអញក៏អញ្ចោះហ្នឹងធ្វើឲ្យយើងជាប់រឿងអវិជ្ជមានអញ្ចឹងភាគច្រើន100លើ100គឺសិតតែមានរឿងអវិជ្ជមាននៅក្នុងខ្លួន100លើ100សិតតែមានរឿងមិនល្អនៅក្នុងខ្លួនឯងទាំងគេទាំងខ្ញុំអញ
ចឹងបាននៅក្នុងយុគ9 2024គ្រាន់តែចូលមកភ្លាមម្នាក់ម្នាក់ហាមាត់ spam បាទហាមាត់ spam គ្រូមហាជុំក៏ហាមាត់កូនណាក៏ហាមាត់ដែរហេតុអីបានអ្នកទាំងអស់គ្នាហាមាត់ដោយសារនៅក្នុងយុគ9ហ្នឹងគឺជាយុគភ្លើងដុតមាសចឹងយុគភ្លើងដុតមាសហ្នឹងយុគចម្រាញ់អាណាក៏ដោយអ្នកណាក៏ដោយដែលមានរឿងអវិជ្ជមាននៅក្នុងខ្លួនគឺគេអត់ឲ្យអ្នកនោះរីកចម្រើនគេអត់ឲ្យអ្នកនោះរស់ស៊ីមានបានបានទេចឹងឃើញយុគ9ចូលមកពីខែ1ដល់ខែ6ខែ7ស្អែកហ្នឹងម្នាក់ម្នាក់ហាមាត់លក់ដូរក៏លក់មិនដាច់ធ្វើអីក៏មិនសូវបានកាក់កបធ្វើអីក៏មិនសូវបានរីកចម្រើនអាមិនសូវបានកាក់កបអាមិនសូវបានរីកចម្រើនហ្នឹងហើយគឺបណ្ដាលមកពីយើងទាំងអស់គ្នាហ្នឹងมันធ្វើអីមិនសូវល្អធ្វើអីអត់ល្អវាធ្វើឲ្យយើងមានរឿងអវិជ្ជមានហើយយក9គេបានប្រាប់ឲ្យយកភ្លើងដុតមាសគេយកមាសមកដុតដើម្បីចង់ដឹងមាសសុតអញ្ចឹងបើយើងមានរឿងអវិជ្ជមានក៏គេអត់ឲ្យយើងមានដែរអញ្ចឹងបានខ្ញុំប្រាប់អំពីល្បិចឲ្យលោកអ្នកទទួលបានលៀបទទួលបានជ័យថាឲ្យលោកអ្នកលៀងសើចចេញអញ្ចឹងក្រោយពីលោកអ្នកលៀងសើចហើយគឺលោកអ្នកទទួលបានលៀបទទួលបានសំណាងលោកអ្នកហេងលោកអ្នករស់ស៊ីមានបានជោគជ័យអញ្ចឹងខែ6ហើយខែ7ហើយយើងក្រ6ខែហើយយើងក្រ7ខែហើយយើងអត់អាចបន្តក្រទៅទៀតទេព្រោះយើងត្រូវការលុយចាយប្រចាំថ្ងៃអញ្ចឹងយើងត្រូវតែលៀងសើចចេញក្រោយពីយើងលៀងសើចហើយគឺយើងទទួលបានលៀបយើងទទួលបានសំណាងយើងហេងហើយយើងក៏កាក់កបយើងក៏រីកចម្រើនអញ្ចឹងកុំឆ្ងល់ថាហេតុអីបានយើងរកអីមិនបានយើងរកអីមិនឡើងយើងធ្វើអីមិនបានកាក់កបយើងធ្វើអីមិនបានជោគជ័យយើងធ្វើអីមិនបានល្អអានឹងមកពីយើងវាមានសើចនៅក្នុងខ្លួនអញ្ចឹងដើម្បីឲ្យយើងលែងសើចនៅក្នុងខ្លួនអានឹងយើងមានតែលៀងសើចចេញចឹងលោកអ្នកត្រូវលៀងសើចចេញក្រោយពីលោកអ្នកលៀងសើចភ្លាមហើយគឺដូចទេវតាប្រោះចឹងលោកអ្នកនឹងបានកាក់កបលោកអ្នកនឹងបានរីកចម្រើនលោកអ្នកនឹងធ្វើអីបានល្អដូចចិត្តដូចបំណងដែលលោកអ្នកពងប្រាថ្នាចឹងលោកអ្នកណាដែលមិនលៀងសើចចេញលោកអ្នកក៏អញ្ជើញលៀងសើចចេញទៅណាបាទចឹងសូមជូនពរឲ្យបានសុខឲ្យបានសប្បាយឲ្យបានកាក់កបឲ្យបានរីកចម្រើនអ្នកណាមិនលៀងសើចក៏លៀងសើចចេញទៅអ្នកណាក៏លៀងអ្នកណាដែលលៀងហើយអានឹងក៏ទទួលបានកកកបទទួលបានភាពរីកចម្រើនត្រឡប់មកវិញអញ្ចឹងអរគុណលោកអ្នកទាំងអស់គ្នាណាបាទមិញនេះឆ្នាំកុលគឺជាឆ្នាំមួយដែលមានរាសីឡើងខ្លាំងបន្ទាប់ពីឆ្នាំម្សាញ់ហើយបន្ទាប់ពីម្សាញ់ហើយបន្ទាប់ពីកុលហើយគឺចូលដល់ឆ្នាំវើកបាទឆ្នាំវើកលេខសំណាងគឺលេខ389ពណ៌សំណាងគឺពណ៌ពៅមាន់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ389ហើយលោកអ្នកแชร์នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ389លេខ389គឺជាលេខនាំលៀបនាំសំណាងលេខ389គឺជាលេខនាំហេងសម្រាប់លោកអ្នកបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំវកឫស្សីលោកអ្នកក៏ឡើងខ្លាំងដែររយៈពេល10ថ្ងៃពោលចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024លោកអ្នកដែលកើតនៅឆ្នាំវកមានលេខសំណាងលេខ389ហើយមានពណ៌សំណាងបាទលោកអ្នកដែលកើតឆ្នាំវកពណ៌សំណាងគឺពណ៌សម្រាប់យើងស្លៀកពាក់នៅរយៈពេល10ថ្ងៃហ្នឹងគឺពណ៌ពងមាន់បាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំវកលេខសំណាង389ពណ៌សំណាងពណ៌ពងមាន់លោកអ្នកមានលៀបមានជ័យលោកអ្នកហេងបាទនៅក្នុងរយៈពេល10ថ្ងៃនេះពោលគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះអ្នកកើតឆ្នាំវកគឺស្ថិតនៅក្នុងកំនូលកំពូលឆ្នាំទាំង6ដែលរាសីឡើងខ្លាំងរយៈពេល10ថ្ងៃបាទអញ្ចឹងឆ្នាំវកស្ដាច់ស្វាសបាទស្ដាច់ស្វាសស្ដាច់ពៀណូដែលជាសេនាបាទស្ដាច់ស្វាសស្ដាច់ពៀណូដែលជាសេនារបស់ព្រះរាមកំពុងតែនៅឋានសួគ៌នោះវឹកហាត់វិជាគុណមករាប់សិបឆ្នាំហើយដើម្បីជួយដល់សត្វលោកឥឡូវនេះវិជាគុណរបស់ស្ដាច់ស្វាសនឹងដល់កំពូលហើយ
គឺត្រូវលីលំពេងចុះពីឋានសួគ៌ចុះមកការពារជួយដល់អ្នកឋានកណ្ដាលហើយតើជួយអ្នកណាមុនគឺជួយអ្នកកើតឆ្នាំវើកមុនអញ្ចឹងលោកអ្នកដែលកើតឆ្នាំវើកបាទលោកអ្នកដែលកើតឆ្នាំវើកដែលចំពេលវេលាស្ដាច់ស្វាសនេះគឺស្ដាច់ស្វាសបានចុះមកហើយចុះមកហើយហើយក៏ប្រោះព្រំឲ្យលោកអ្នកដែលកើតនៅឆ្នាំវើកទាំងអស់ចឹងអ្នកដែលកើតឆ្នាំវើកទាំងអស់ហ្នឹងគឺទទួលបានលៀបទទួលបានជ័យទទួលបានសុខទទួលបានចម្រើនហើយពោលចាប់ពីស្អែកទៅបាទស្អែកថ្ងៃ1ចាប់ពីថ្ងៃ1រហូតដល់ថ្ងៃ10ទៅអ្នកកើតឆ្នាំវើកហ្នឹងគឺមានលៀបមានសំណាងអ្នកកើតឆ្នាំវើកហ្នឹងហេងអ្នកកើតឆ្នាំវើកហ្នឹងរស់ស៊ីមានបានអ្នកកើតឆ្នាំវើកហ្នឹងជោគជ័យអ្នកកើតឆ្នាំវើកហ្នឹងធ្វើអ្វីក៏បានកាក់កបដែរអញ្ចឹងអ្នកដែលកើតឆ្នាំវើកទាំងអស់នឹងហេងហើយនឹងមានលៀបចូលមកបាទដោយសារអីដោយសារទំនាយគេបានលើកឡើងតាមក្បួនហោគេថាសត្វស្វាសស្ដេចស្វាសដែលកំពុងតែតាំងសិលរាប់ពាន់ឆ្នាំនៅឋានសួគ៌ឥឡូវហ្នឹងសិលបានសម្រេចហើយអញ្ចឹងគាត់ត្រូវចុះមកដើម្បីជួយដល់សត្វលោកហើយអញ្ចឹងសត្វលោកដែលត្រូវនឹងឆ្នាំរបស់គាត់ដែលត្រូវនឹងគាត់គឺអ្នកកើតឆ្នាំវកអញ្ចឹងអ្នកកើតឆ្នាំវកគឺចំលេខហ្នឹងគឺលេខសំណាងលេខលៀបជ័យហើយអញ្ចឹងអ្នកកើតឆ្នាំវកអ្នកណាចង់រោស៊ីអីក៏បានកាក់កប់អ្នកណាធ្វើអីក៏បានល្អហើយនឹងរីកចម្រើនហើយនឹងលុយហូរចូលអញ្ចឹងលោកអ្នកដែលកើតឆ្នាំវកខ្ញុំសូមបួងសួងខ្ញុំសូមជូនពរដល់លោកអ្នកដែលកើតឆ្នាំវកទាំងអស់សូមឲ្យលោកអ្នកជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយលោកអ្នកប្រាថ្នាកិច្ចការអីលោកអ្នកធ្វើអ្វីក៏មានលៀបមានជ័យផងដែរអញ្ចឹងខ្ញុំបាទសូមជូនពរដល់លោកអ្នកដែលកើតឆ្នាំវើកទាំងបរិសុទ្ធទាំងស្ត្រីទាំងភេទទី3ទាំងកំឡោះចាស់កំឡោះក្មេងកំឡោះក្រមុំអីនោះគឺសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងអ្នកណាដែលដឹងថាខ្លួនឯងកើតឆ្នាំវើកសូមខមមិនលេខ389ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ389នាំលៀបនាំសំឡេងទាំងអស់គ្នាឆ្នាំវើកឆ្នាំមានរិទ្ធដេជះឆ្នាំវើកឆ្នាំឈ្នះអមមានស្ត្រីណាហើយអ្នកកើតឆ្នាំវើកនឹងបើបានលៀងសើចេញទៀតអូនអ្នកឯងនឹងផ្ទុះហើយបាទធ្វើអីក៏បានកាក់កប់ធ្វើអីក៏បានរីកចម្រើនដែរអញ្ចឹងអ្នកដែលកើតឆ្នាំវើកទាំងអស់មានលៀបហូរចូលណាបាទអញ្ចឹងរយៈពេល10ថ្ងៃពីថ្ងៃទី1ដល់ថ្ងៃទី7គឺកាក់កប់ហើយខ្ញុំសូមជំរាបជូនដល់លោកអ្នកដែលកើតឆ្នាំទាំង12មិនមែនតែវើកទេបាទឆ្នាំជូតឆ្លើខាលថោះរោងម្សាញ់មមីមមែវើករកាចកលនឹងគឺអ្នកដែលកើតឆ្នាំទាំង12ហ្នឹងគឺត្រូវលៀងសើចេញបន្ទាប់ពីលៀងសើហើយអ្នកឯងគឺផ្ទុះហើយអ្នកឯងគឺរោស៊ីមានបានអ្នកឯងគឺកាក់កបហើយបាទប៉ុន្តែបើសិនជាអ្នកឯងមិនបានលៀងសើចេញទេអ្នកឯងអត់ទាន់ផ្ទុះទេអ្នកឯងធ្វើអ្វីតាមសមាជីវោគឺដល់2027ទើបអ្នកឯងអាចរៀបសីឡើងមកវិញអ្នកឯងកុំបន្ទោសសេដ្ឋកិច្ចណាបាទសេដ្ឋកិច្ចវាធ្លាក់រឿងរបស់សេដ្ឋកិច្ចសេដ្ឋកិច្ចវាឡើងរឿងរបស់សេដ្ឋកិច្ចប៉ុន្តែបើយើងមិនប្រឹងទេទោះបីសេដ្ឋកិច្ចឡើងដល់កម្រិតណាក៏យើងនៅតែលំបាកក៏យើងនៅតែវេទនាដែរអញ្ចឹងគឺយើងត្រូវប្រឹងដោយខ្លួនឯងហើយការប្រឹងនេះប្រឹងខ្លួនឯងផងកតារាសីផងបាទកតារាសីផងអញ្ចឹងតារាសីរបស់យើងយ៉ាងម៉េចដែររាសីរបស់យើងវាឡើងឬមួយក៏ចុះបើរាសីយើងឡើងយើងប្រកួតប្រជែងជាមួយគេដោយស្មារតីយើងអត់ខ្លាចទេប៉ុន្តែបើរាសីយើងធ្លាក់យើងប្រកួតប្រជែងគេអត់បានទេដូចយើងទៅប៉ណាំងរត់ប៉ុន្តែយើងខ្លោះជើងអញ្ចឹងយើងទៅប៉ណាំងរត់ប៉ុន្តែយើងក្រិចជើងអារឿងទាំងអស់ហ្នឹងហើយដែលយើងត្រូវតែជួបប្រទះយើងត្រូវតែគិតអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកប្រុសស្រីទាំងអស់បានស្ដាប់បានឃើញហើយកុំភ្លេចទៅលៀងសើចេញហើយបើបានលៀងសើចហើយអ្នកឯងត្រៀមស្បោងត្រៀមកង់ដើម្បីដាក់លុយនៅក្នុងយក9ប៉ុន្តែបើលោកអ្នកឯងមិនលៀងសើចេញទេអ្នកឯងកុំអាលត្រៀមណានៅប្រវាក់នៅវេទនានៅកើតទុកណាអញ្ចឹងយើងលៀងជំរះឲ្យអស់ទៅយើងធ្វើអីក៏បានកាក់កបដែរហើយការលៀងសើចនេះចាំបាច់ត្រូវលៀងហើយបើលៀងត្រឹមត្រូវតាមអ្វីដែលគេឲ្យលៀងគឺត្រូវចំណាយលុយច្រើនប៉ុន្តែខ្ញុំអាណិតខ្ញុំមេត្តាកូនចៅកុំឲ្យកូនចៅអស់លុយច្រើនខ្ញុំបានរៀបចំនៅឈុតលៀងសើចនេះឲ្យលោកអ្នកយកទៅលៀងសើចទៅគឺលោកអ្នកកាក់កប់គឺលោកអ្នករីកចម្រើនគឺលោកអ្នកធ្វើអ្វីបានដូចបំណងអញ្ចឹងអ្នកលៀងសើចឲ្យហេងឯងអ្នកដែលមិនទាន់លៀងសើចទេចង់ហេងលៀងសើចនឹងគេទៅបាទហើយខ្ញុំមកនិយាយនេះគឺមិនមែនមកជ្រក់មកជ្រេញមកទន្ទក់ទន្ទេញចង់ឲ្យបងប្អូននឹងលៀងសើចចង់ឲ្យបងប្អូននឹងឯណាយណីអត់ទេអ្វីដែលខ្ញុំនិយាយអ្វីដែលខ្ញុំប្រាប់បងប្អូននឹងគឺខ្ញុំ
ក្រន់តែបាទក្រន់តែយ៉ាងម៉េចបាទក្រន់តែជម្រាបប្រាប់ដល់អស់លោកអ្នកបាទប្រាប់ដល់លោកអ្នកឲ្យលោកអ្នកបានដឹងទៅលោកអ្នកបានឮទៅលោកអ្នកបានឃើញទៅឲ្យបានលៀងសោយទាំងអស់គ្នាទៅនាំរៀបនាំចេញនាំសំណាងនាំហេងទាំងអស់គ្នាទៅបាទអញ្ចឹងមិញនេះលោកអ្នកដែលកើតឆ្នាំវកដឹងខ្លួនឯងឯងលេខសំណាងលេខ389ពណ៌សំណាងពណ៌ពងមាន់លោកអ្នកមានលៀបលោកអ្នកមានចេញលោកអ្នកហេងលោកអ្នកកកបលោកអ្នកល្អឆ្នាំជាបន្តទៀតដែលឆ្នាំរាសីឡើងដូចគ្នាគឺឆ្នាំខាលបងប្អូនដែលកើតឆ្នាំខាលលេខសំណាងគឺលេខ427ពណ៌សំណាងពណ៌កគីបាទលោកអ្នកដែលកើតឆ្នាំខាលលេខសំណាងលេខ427ពណ៌សំណាងពណ៌កៅគីលោកអ្នកដែលកើតឆ្នាំខាលនៅក្នុងរយៈពេល10ថ្ងៃពោលគឺពីថ្ងៃទី1ដល់ថ្ងៃទី10ខែ7ឆ្នាំ2024លោកអ្នកដែលកើតឆ្នាំខាលរាសីរបស់អស់លោកអ្នកឡើងខ្លាំងណាស់បាទអញ្ចឹងកំពូលឆ្នាំខាលនឹងគឺជាកំពូលឆ្នាំបាទកំពូលឆ្នាំដែលរាសីឡើង10ថ្ងៃដូចគ្នាអញ្ចឹងឧបមាថារាសីយើងកំពុងតែឡើងដោយសារអីវាមិនមែនសុកសុករាសីឡើងទេដោយវាមានក្បួនគេបានសរសេរមកណែចំណុចពីថ្ងៃនេះដល់ថ្ងៃនេះត្រូវមានអីខ្លះរាសីឡើងអោពីថ្ងៃនេះដល់ថ្ងៃនេះវាមានរឿងអីខ្លះដែលកើតឡើងបានបណ្ដាលឲ្យរាសីនឹងវាឡើងអញ្ចឹងដោយអ្នកកើតឆ្នាំខាលអញ្ចឹងគេថាខ្លាសបាទស្ដាច់ខ្លាសស្ដាច់ខ្លាសនឹងគឺជាស្ដាច់ខ្លាសគឺជាស្ដាច់ដើម្បីស៊ីនៅរឿងចង្រៃជាស្ដាច់ដែលស៊ីនៅរឿងមិនល្អអញ្ចឹងដូចអ្នកឆុងឆ្នាំអ្នកអីហ្នឹងសិតតែស្ដាច់ខ្លាសហ្នឹងគឺត្រូវតែមកស៊ីនៅឆុងហ្នឹងអញ្ចឹងកាលណាតែគេកាត់ឆុងគឺគេត្រូវសែនស្ដាច់ខ្លាសកាលណាតែគេកាត់ឆុងគេត្រូវសែនស្ដាច់ខ្លាសហ្នឹងអញ្ចឹងស្ដាច់ខ្លាសហ្នឹងមានអនុភាពខ្លាំងលើសត្វដទៃទៀតក្នុងចំណោមសត្វដែលជាកំពូលនៃថនិកសត្វទាំងអស់អញ្ចឹងស្ដាច់ខ្លាសនៅពេលនេះគឺមានរិទ្ធមានអំណាចមានដេជះអញ្ចឹងស្ដាច់ខ្លាសហ្នឹងនឹងចុះមកបាទស្ដាច់ខ្លាសនឹងបងប្អូនណាបាទនឹងស៊ីកំតិចចោលឲ្យអស់នៅរឿងមិនល្អនឹងស៊ីកំតិចចោលឲ្យអស់នៅរឿងដែលសៅហ្មងបាទនៅរឿងដែលសៅហ្មងអញ្ចឹងស្ដាច់ខ្លាសនឹងស៊ីកំតិចចោលឲ្យអស់នៅរឿងដែលមិនល្អនៅរឿងដែលសៅហ្មងទាំងឡាយទាំងពួងណាបាទអញ្ចឹងបើយើងមានរឿងដែលសៅហ្មងមានរឿងដែលមិនល្អគឺនៅចំពេលនេះស្ដាច់ខ្លាសនឹងស៊ីកំតិចចោលហើយចឹងរាល់អ្នកដែលកើតនៅឆ្នាំខាលទាំងអស់ដែលមានរឿងមិនល្អនៅក្នុងខ្លួនដែលមានរឿងដែលរសេមរសាមធ្វើឲ្យយើងលំបាកធ្វើឲ្យយើងក្រនឹងគឺស្ដាច់ខ្លាសនឹងគឺនឹងជួយយើងហើយបងប្អូនណាបាទគឺនឹងជួយយើងឲ្យយើងបានជៀសផុតអំពីទុក្ខសោកទុក្ខវេទនាទាំងឡាយទាំងពួងបាទចឹងទុក្ខសោកទុក្ខវេទនាទាំងឡាយទាំងពួងដែលយើងកំពុងតែជួបប្រទះនឹងគឺស្ដាច់ខ្លាសនឹងជួយជំរុញរុញច្រាននៅរឿងមិនល្អទាំងអស់នេះចេញពីនៅក្នុងខ្លួនយើងហើយចឹងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅវីដេអូ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីដ៏សែនមនោរម្យនេះគឺបងប្អូនកូនក្មួយដែលកើតឆ្នាំខាលនឹងគឺត្រៀមខ្លួនសบายចិត្តរីករាយដោយសារតែឆ្នាំរបស់បងប្អូនគឺរាសីឡើងចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ដោយសារស្ដាច់ខ្លាសដែលជាតំណាងឲ្យឆ្នាំយើងនឹងគាត់បានចោះមកស៊ីកំតិចចោលនៅរឿងអវិជ្ជមានស៊ីកំតិចចោលនៅរឿងមិនល្អអញ្ចឹងរយៈពេល10ថ្ងៃនេះរាសីយើងឡើងខ្លាំងយើងធ្វើអីក៏បានកាក់កបដែរហើយផ្លូវចិត្តផ្លូវកាយសบายរីករាយមានលុយចូលមានការងារធ្វើលុយហូរចូលច្រើនច្រើនណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះហើយបើអ្នកកើតឆ្នាំខាលសូមលោកអ្នក comment នៅលេខសំណាងណាលេខ644អឺលេខ427បាទអ្នកដែលកើតឆ្នាំខាល comment នៅលេខ427 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ427គឺជាលេខនាំលៀបគឺជាលេខនាំសំណាងសម្រាប់ថ្ងៃនេះបាទ427 comment ទៅបាទហេង10ថ្ងៃអ្នកកើតឆ្នាំខាល comment ឲ្យ share 3ដងដាក់លេខ427ផងបាទ
អរគុណលោកអ្នកដែលកើតឆ្នាំខាលយើងបន្តដល់អ្នកដែលកើតឆ្នាំរកាអ្នកដែលកើតឆ្នាំរការាសីរបស់លោកអ្នកក៏ឡើងខ្លាំងដែរនៅក្នុងឆ្នាំ2024បាទចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10អ្នកដែលកើតឆ្នាំរកាគឺជាកំពូលឆ្នាំទាំង6ដែរដែលត្រូវរាសីឡើងអញ្ចឹងរកាឆ្នាំ1ក្នុងចំណោមឆ្នាំទាំង6អញ្ចឹងបើសិនជាបងប្អូនកូនក្មួយលោកអ្នកដែលកើតឆ្នាំរកាបានតាមដានទស្សនានៅវីដេអូនេះសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ644បាទខមមិននៅលេខ644ពណ៌សំណាងគឺពណ៌ត្រួយចេកបាទអញ្ចឹងបងប្អូនកូនក្មួយពណ៌សំណាងរបស់លោកអ្នកពណ៌ត្រួយចេកអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាសូមខមមិនលេខសំណាងគឺលេខ644ពណ៌សំណាងគឺពណ៌ត្រួយចេកអ្នកដែលកើតឆ្នាំរកាទាំងអស់មន់មាសបាទមន់មាសគឺជាសត្វនាំសំណាងសម្រាប់ឆ្នាំ2024មន់មាសគឺជាគូជាមួយនឹងសត្វនាគដែលគេហៅថាមយូរាចឹងមន់មាសតំណាងឲ្យមយូរាតំណាងឲ្យសត្វនាំលៀបនាំសំណាងនៅក្នុងឆ្នាំ2024នេះនឹងជួយជំរុញឲ្យកូនចៅដែលកើតឆ្នាំរកាដែលមានចិត្តសៅម៉ងដែលមានចិត្តមិនល្អដែលមានចិត្តមិនរីករាយដែលមានចិត្តសោះកក្រោះដែលជីវិតគ្មានន័យឲ្យកែប្រែជីវិតនេះឲ្យคล้ายទៅជាជីវិតដែលមានន័យមកវិញអញ្ចឹងកូនចៅដែលកើតឆ្នាំរកាសូមលោកអ្នកត្រៀមខ្លួនទទួលយកលៀបទទួលយកជ័យពោលគឺពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះអញ្ចឹងអ្នកកើតឆ្នាំរកាលេខសំណាងលេខ644ពណ៌សំណាងគឺពណ៌ក្រហមសូមជូនពរដល់លោកអ្នកដែលកើតឆ្នាំរកាទាំងអស់សូមជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានត្រជាក់ត្រជុំចឹងរកាមន់មាសនៅពេលនេះសត្វនាំសំណាងនាំលៀបចឹងរកានឹងនាំលៀបជូនដល់លោកអ្នកដែលកើតនៅឆ្នាំមន់បាទឆ្នាំរកាចឹងហេងទាំងអស់គ្នាណាចឹងអ្នកដែលកើតឆ្នាំរកាលេខសំណាងគឺលេខ644ចឹងសូមបងប្អូនកុំភ្លេច comment លេខ644 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ644នាំលៀបនាំជ័យនាំហេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាសូមបន្តទៀតដល់លោកអ្នកដែលកើតនៅឆ្នាំថោះវិញម្ដងបាទឆ្នាំថោះក៏មានរាសីឡើងខ្លាំងដែរអញ្ចឹងបងប្អូនកូនក្មួយដឹងទាំងអស់គ្នាហើយថាយើងទាំងអស់គ្នាបានធ្វើដំណើរមកដល់យប9រយៈពេល6ខែ7ខែនៅក្នុងថ្ងៃស្អែកហើយយើងទាំងអស់គ្នាយើងបានធ្វើដំណើរមកដល់យប9ហើយរយៈពេល6ខែហើយសួរថាតើយើងបានជោគជ័យអីខ្លះបាទសួរថាយើងនឹងបានជោគជ័យអីខ្លះសួរតែយើងបានជោគជ័យអីខ្លះនៅក្នុងយប9ហ្នឹងចម្លើយឆ្លើយថាភាកច្រើនគឺបរាជ័យអត់ជោគជ័យទេភាកច្រើនគឺបរាជ័យมันបានជោគជ័យទេហេតុអីបានភាកច្រើនបរាជ័យมันជោគជ័យនៅក្នុងយប9ហ្នឹងគឺមកពីយើងមានរឿងអវិជ្ជមានហើយមកពីយើងសើចហើយបើយើងសើចហើយយើងធ្វើអីក៏អត់បានដែរយើងធ្វើអីក៏មិនជោគជ័យដែរចង់លក់ដីក៏លក់មិនបានចង់ឡើងបុណ្យស័ក្តិក៏ឡើងមិនបានចង់ធ្វើអីក៏មិនកាក់កបគឺសិតតែមានគេមករាំងខ្ទប់ដោយសារយើងសើចចឹងធ្វើម៉េចបានយក9មិនជួយឲ្យយើងរលូនទៅចាំបាច់ឲ្យយើងសើចព្រោះយក9គេអត់ត្រូវការអ្នកណាមានរឿងអវិជ្ជមាននៅក្នុងខ្លួនចូលមកឯងចឹងគេទៀមទាឲ្យគេនឹងគេត្រូវតែលាងសម្អាតចោលនៅរឿងអវិជ្ជមានទាំងឡាយចឹងរឿងអវិជ្ជមានទាំងឡាយហ្នឹងពេលដែលត្រូវលាងចោលត្រូវលាងធ្វើម៉េចគឺលាងតាមក្បួនគឺ3ឆ្នាំអញ្ចឹង3ឆ្នាំក្រោយបានគេឲ្យមានយក9ប៉ុន្តែបើយើងបានលាងសោយមុនគឺយើងបានរីកចម្រើនមានចាប់ពីឥឡូវទៅអញ្ចឹងអ្នកដែលមិនទាន់លាងសោយអ្នកទាំងអស់នោះគឺត្រូវលាងសោយហើយដើម្បីទទួលនៅលៀបសំណាងនៅក្នុងយក9នឹងកុំឲ្យគេសួរថាអូយក9 6ខែហើយអ្នកឯងបានអីខ្លះកវីក្បាលដោយគោស្រាំងតិចគ្មានបានអីនោះអត់បានអីទេដឹងទាំងអស់គ្នាហើយថាចាប់ពីខែ1មករហូតដល់ខែ6នឹងវេទនាអីខ្លះកើតຕົកអីខ្លះរលុយសងធនាគារបានអត់រកស៊ីខាតហើយនៅកូនឈឺហើយនៅខ្លួនឯងឈឺនៅបាត់របស់នៅគ្រោះថ្នាក់នៅចម្លើយមានគ្រប់រសជាតិទាំងអស់ហើយអញ្ចឹងចង់ឲ្យរសជាតិទាំងអស់នោះវាមានប្រៃល្វីងជូរចាប់បន្តទៀតហើយអត់ទេត្រូវលាងសើចចេញ
ហើយបងប្អូនកូនក្មួយមិនចង់មាននៅក្នុងយុគ9ទេអាហ្នឹងមិនបាច់លៀងសើចេញទេលោកគ្រូមហាជុំខ្ញុំចង់ក្រខ្ញុំចង់មានឥឡូវខ្ញុំមានហើយទ្រព្យសម្បត្តិខ្ញុំច្រើនហើយអញ្ចឹងខ្ញុំលែងចង់មានខ្ញុំចង់ឲ្យក្រម្ដងមើលនៅក្នុងយុគ9ហ្នឹងវាមានឲ្យជារស់យ៉ាងម៉េចអូខេបើអ្នកចង់ក្របើអ្នកចង់វេទនានៅក្នុងយុគ9ហ្នឹងខ្ញុំសូមឲ្យអ្នកក្របានហើយបើមិនចង់ក្រទេអ្នកឯងលៀងសើចេញទៅអ្នកឯងបានកាក់កប់អ្នកឯងរីកចម្រើនអីណាបាទហើយលោកគ្រូឆ្នាំណាខ្លះដែលត្រូវលៀងសើចេញខ្ញុំឆ្នាំរងលៀងសើឲ្យអត់ខ្ញុំឆ្នាំឆ្លើលៀងសើឲ្យអត់ឆ្នាំណាក៏ត្រូវលៀងសើដែរពីឆ្នាំជូតឆ្លើខាលថោះរោមសាញ់មមីមមែវកលកាចកលឹងត្រូវលៀងសើចេញទាំងអស់ដើម្បីទទួលបានលៀបទទួលបានជ័យទទួលបានហេងទទួលបានកាក់កប់ទទួលបានរីកចម្រើនអញ្ចឹងបើយើងជាងលៀងសើហើយយើងលែងវេទនីហើយយើងលៀងសើហើយយើងបានកាក់កប់ហើយយើងលៀងសើហើយយើងហេងមកវិញហើយអញ្ចឹងដើម្បីទទួលហេងដើម្បីកាក់កប់យើងលៀងសើចេញទៅហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានឹងប្រញាប់លៀងសើចេញណាកុំចាំស្អែកលៀងសើយប់នេះទៅអ្នកដែលមានឈុតលៀងសើហើយហើយបើអ្នកដែលមិនទាន់មានឈុតលៀងសើទេរស់រាន់មនីមនីជីវឈុតលៀងសើឆាតចូលភេកយកឈុតលៀងសើទៅលៀងសើចេញនាំលៀបនាំចេញនាំហេនាំសំណាងល្អបាទអរគុណណាកូនចៅទាំងអស់គ្នាជាទីគោរពកូនចៅទាំងអស់គ្នាជាទីស្រឡាញ់ឆ្នាំចុងក្រោយដែលរៀបសីឡើងខ្លាំងរយៈពេល10ថ្ងៃពោលចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះលោកអ្នកដឹងហើយគឺលោកអ្នកដែលកើតនៅឆ្នាំថោះបាទលោកអ្នកដែលកើតនៅឆ្នាំថោះអ្នកដែលកើតឆ្នាំថោះរាសីរបស់លោកអ្នកឡើងខ្លាំងណាស់នៅក្នុងរយៈពេល10ថ្ងៃពោលគឺពីថ្ងៃទី1ដល់ថ្ងៃទី10ខែកក្កដាពីស្អែកនឹងទៅដល់ថ្ងៃ10គឺអ្នកដែលកើតឆ្នាំថោះរាសីឡើងខ្លាំងអញ្ចឹងអ្នកដែលកើតឆ្នាំថោះលេខសំណាងគឺលេខ348ពណ៌សំណាងពណ៌ត្រួយជេកលោកអ្នកដែលកើតឆ្នាំថោះលេខសំណាងលេខ348ពណ៌សំណាងពណ៌ត្រួយជេកណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះទាំងអស់បាទចាប់ពីថ្ងៃស្អែកទៅលោកអ្នកទាំងអស់នឹងមានលៀបមានសំណាងដោយសារឆ្នាំរបស់លោកអ្នកគឺជាឆ្នាំងៅហេងងៅហេងបានថាឆ្នាំហេងបាទហេងហេង5ហេងទី1សុខភាពល្អហេងទាំងហេងទី2លុយហូរចូលហេងទី3ឈ្នះមាសត្រូវហេងទី4មានសុភមង្គលហេងទី5មានសុវត្ថិភាពអញ្ចឹងអ្នកដែលកើតឆ្នាំថោះនឹងរាសីឡើងអញ្ចឹងចាប់ពីស្អែកទៅធ្វើអីក៏បានកាក់កប់ធ្វើអីក៏បានរីកចម្រើនដែរអញ្ចឹងអ្នកដែលកើតឆ្នាំទុនសាយខ្ញុំសូមអបអរសាទរដោយសារឆ្នាំលោកអ្នកទាំងអស់នឹងត្រូវមានលៀបឆ្នាំលោកអ្នកទាំងអស់នឹងហេងឆ្នាំលោកអ្នកទាំងអស់នឹងជោគជ័យអញ្ចឹងសូមប្រសិទ្ធពរជ័យសិរីសួស្តីវិបុលសុខមហាប្រសើរជូនដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ដែលមានលេខសំណាង938ពណ៌សំណាងពណ៌ខៀវសូមប្រសិទ្ធពរជ័យសិរីសួស្តីដល់លោកអ្នកដែលកើតឆ្នាំកុលលេខសំណាង742ពណ៌សំណាងពណ៌សសូមអបអរសាទរដល់លោកអ្នកដែលកើតឆ្នាំវកលេខសំណាងគឺលេខ389ពណ៌សំណាងពណ៌ពងមន់សូមអបអរសាទរយ៉ាងកក់ក្ដៅដល់លោកអ្នកដែលកើតឆ្នាំខានលេខសំណាងគឺលេខ427ពណ៌សំណាងពណ៌កគីសូមអបអរសាទរយ៉ាងជ្រាលជ្រៅអស់ពីដួងចិត្តដល់លោកអ្នកដែលកើតនៅឆ្នាំរកាលេខសំណាង644ពណ៌សំណាងពណ៌ក្រហមសូមអបអរសាទរយ៉ាងថ្លៃថ្លាចំពោះលោកអ្នកដែលកើតឆ្នាំថោះដែលមានលេខសំណាង348ពណ៌សំណាងពណ៌ត្រួយជេកឆ្នាំទាំង6នេះដែលជាកំពូលឆ្នាំដែលរាសីឡើងខ្លាំងរយៈពេល6ឆ្នាំជាប់គ្នាពោលគឺ